រដ្ឋនាយកប្រៃអ៊ុយក្រែនលោក Zelensky កាលពីថ្ងៃសៅរ៍ទី10ខែមិថុនាបាននិយាយថាប្រតិបត្តិការវាយបករបស់អ៊ុយក្រែនដើម្បីដណ្ដើមយកទឹកដីរបស់ខ្លួនដែលទាហានរុស្ស៊ីកំពុងកាន់កាប់ត្រឡប់មកវិញបានចាប់ផ្ដើមហើយខណៈនាយករដ្ឋមន្ត្រីកាណាដាលោក Justin Trudeau បំពេញទស្សនកិច្ចក្នុងទីក្រុងគៀវនិងរីគុណរុស្ស៊ីជំពេញមហន្តរាយបាក់ទំនុកទឹកនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអាទិត្យទី11ខែមិថុនាឆ្នាំ2023នៅក្នុងសន្និសីទសារព័ត៌មានរួមគ្នាជាមួយលោក Trudeau លោក Zelensky បានគូបញ្ជាក់ដូចនេះថាប្រតិបត្តិការវាយបកនិងការការពារបាននឹងកំពុងចាប់ផ្ដើមក្នុងប្រទេសអ៊ុយក្រែនតែខ្ញុំនឹងមិននិយាយអ្វីលម្អិតនោះទេការអធិប្បាយបែបនេះរបស់លោក Zelensky កើតមានឡើងបន្ទាប់ពីលោកប្រធានាធិបតីរុស្ស៊ី Putin បានអះអាងថាប្រតិបត្តិការវាយបកដែលអ៊ុយក្រែនបានសន្យាជាយូរមកហើយនោះបានចាប់ផ្ដើមហើយចំណែកលោក Trudeau វិញក៏បានថ្កោលទោសរុស្ស៊ីផងដែរជុំវិញមហន្តរាយបាក់ទំនប់ទឹកខាកូវ៉ាស្ថិតនៅក្នុងតំបន់ដែលរុស្ស៊ីកំពុងគ្រប់គ្រងស្ថិតនៅភាគខាងត្បូងនៃប្រទេសអ៊ុយក្រែនកាលពីថ្ងៃអង្គារដើមសប្តាហ៍កន្លងទៅក៏បញ្ជាក់ថាកាណាដាក៏ស្ថិតនៅក្នុងចំណោមប្រទេសដែលបានចូលរួមដាក់ទណ្ឌកម្មប្រឆាំងរុស្ស៊ីនិងផ្ដល់ជំនួយយោធាដ៏សំខាន់មួយសម្រាប់អ៊ុយក្រែនផងដែរដោយមកទល់នឹងពេលនេះទាហានអ៊ុយក្រែន 36,000 នាក់ទទួលបានការបណ្ដុះបណ្ដាលពីកាណាដា